ឥឡូវយើងមកនិយាយរឿងនៅប៉ោយប៉ែតនេះយើងសួរថាប៉ោយប៉ែតរឿងប៉ោយប៉ែតនេះខ្ញុំជាខ្មាំងបាទពេលដែលនិយាយដល់រឿងប៉ោយប៉ែតខ្ញុំបានក្លាយទៅជាខ្មាំងរបស់ពួកអក្រិតជននិងពួកម៉ាហ្វយ៉ាខ្ញុំហៅពួកម៉ាហ្វយ៉ានៅប៉ោយប៉ែតពីព្រោះពួកម៉ាហ្វយ៉ានេះវារៀបចំសេណារីយ៉ូវាជាប្រព័ន្ធទាំងអ្នកសារព័ត៌មានទាំងក្រុមនេះក្រុមនោះច្រើនណាស់អញ្ចឹងនរណាក៏ដោយឲ្យតែនិយាយពាក់ព័ន្ធនឹងសកម្មភាពបទល្មើស scam online នៅប៉ោយប៉ែតនៅប្រទេសមានជ័យគឺត្រូវបានឆ្កែរបស់ពួកម៉ាហ្វយ៉ាហ្នឹងចេញមកព្រុសចេញមកខំតែម្ដងបាទក៏ប៉ុន្តែថ្មិញពួកវាថ្មិញគេហៅថាថ្មិញដូចថ្មិញតាចាស់យាយចាស់ហ្នឹងខំខ្ញុំអត់មុតទេបាទវាខុសពីខ្ញុំខ្ញុំដើរបដកចេញពីស្រោមខ្ញុំកាប់បើមកកបិតអត់ដាច់ខ្ញុំអត់កាប់ទេអានេះយើងនិយាយពីចរិតពីអ្នកលេងណាបាទខ្ញុំនិយាយតែការពិតទេរឿងប៉ោយប៉ែតនេះខ្ញុំទៅប្រមូលព័ត៌មានរាប់ខែហើយបាទខ្ញុំទៅឡើងបញ្ជីអាគារនេះបោះតាណាអាគារនេះបោះតាណាអាគារនេះអាណាឥណ្ឌូនេស៊ីអាណាប៉ាគីស្ថានអាណាឥណ្ឌាអាណាថៃអាណាចិនខ្ញុំមាននៅក្នុងបញ្ជីរបស់ខ្ញុំអស់ហើយបាទខ្ញុំមិនមែនទីងមងហើយក៏មិនមែនជាពួកឆ្កែព្រុសសម្រាប់គេឲ្យឆ្អឹងមួយដុំអង្គៀមព្រុសអត់លហែតែឥឡូវនេះចុងក្រោយនេះគេអត់ហ៊ានព្រុសចំឈ្មោះខ្ញុំទេគេនិយាយឌីលខ្ញុំស្អីអាកងែងអាកងងអីចឹងណាតែឲ្យគេព្រុសទៅគេធ្វើអីធ្វើទៅខ្ញុំអត់មានតតមតឲ្យពួកអស់ក្នុងទេពីពួកអស់ក្នុងវានិយាយ100ម៉ាត់មិនស្មើខ្ញុំគ្រាន់តែប្រហើបមាត់បន្តិចផងហ្នឹងខ្ញុំប្រហើបមាត់បន្តិចប្រជាជនរាប់ម៉ឺនរាប់សែនអ្នកគេស្ដាប់ខ្ញុំអានោះព្រុសមួយថ្ងៃទៅល្ងាចមួយខែទល់មួយខែគ្មានអាណាមើលវាផងអញ្ចឹងការព្រុសរបស់វាវាគ្មានតម្លៃទេបាទព្រោះមនុស្សទឹកមាត់សាបទឹកមាត់ប្រៃវាខុសគ្នាអាមួយនិយាយទៅនិយាយតែមួយម៉ាត់ទេគេធ្វើអាមួយទៀតនិយាយបែកប្រពុះមាត់និយាយដាក់ថ្ងៃដាក់ខែដាក់ឆ្នាំអត់មានអាណាធ្វើតាមទេបាទអញ្ចឹងតម្លៃវាខុសគ្នាកន្លែងហ្នឹងបាទហើយម្យ៉ាងទៀតសេរីវាសេរីអាអង្គៀមឆ្អឹងដែលគេបោះតាមចើមថ្នល់ហ្នឹងមកដូចយើងស៊ី steak មិនបានយើងមកដូចយើងស៊ី hamburger ស៊ី pizza មិនបានវាខុសគ្នាបាទវាខុសគ្នាអញ្ចឹងខ្ញុំចង់ផ្ដាំសារទៅពួកអាក្រុមម៉ាហ្វយ៉ាពួកអាស៊ីឈ្នួលពួកអក្រិតជនអនឡាញដែលប្រឹងបិទបាំងអំពើអក្រិតកម្មអនឡាញនៅប៉ោយប៉ែតផ្ដាំទៅផងវាសនាពួកឯងអនាគតគឺជាប់គុកនៅពេលដែលមានការស៊ើបអង្កេតណាមួយកើតឡើងពួកឯងគេចអត់ផុតពីគុកទេផ្ដាំទៅមុនបាទផ្ដាំទៅមុនយប់មិញខ្ញុំគ្រាន់តែយល់សពទេម្សិលមិញថ្ងៃហ្នឹងគេចោះចាប់បាត់ឃើញទេអញ្ចឹងពួកឯងវាសនាអត់ល្អទេបើដឹងខ្លួនដកខ្លួនថយចេញកុំទៅការពារពួកអក្រិតជនទាំងអស់នោះវាធ្វើខុសឲ្យច្បាប់គេធ្វើការទៅយើងទៅប្រឹងផ្សាយបាត់បាំងស្អីណាយើងទៅភូតធ្វើអីបាទគេទៅភូតធ្វើអីហើយគេជេរខ្ញុំគេឌីលខ្ញុំថ្នាក់ខ្ញុំនេះអានុតក្នុងសៀមចារកម្មសៀមចុយចារកម្មសៀមណាយកលុយទៅជួយតបជួយប៉ូលីសជួយបងប្អូនយើងនៅប៉ោយប៉ែតទាំងជនភៀសសឹកទាំងបើនិយាយពីទាហានប៉ូលីសតាំងពីប្រទេសមានជ័យរហូតដល់មានជ័យរហូតដល់ព្រះវិហារគាត់ណាផែងវណ្ណៈជួយយកលុយខ្លួនឯងផងលុយសប្បុរសជនផងលុយថ្នាក់ដឹកនាំផងជួយអស់រាប់សែនដុល្លារមកជួនហ្នឹងហើយថ្មីថ្មីហ្នឹងតាមជីកម្ដងឲ្យទៅទាហាននៅទិសភូមិភាគ5ហ្នឹងអស់6 7ម្ដងទៀតរៃគ្នាជាមួយបងប្អូនមិត្តភក្តិយើងហ្នឹងអូអាចារកម្មសៀមវាមកធ្វើឲ្យអញ្ចឹងចឹងបានថាពួកអាថោកទៀបឯងឈប់ទៅដកខ្លួនថយប្រយ័ត្នជាប់គុកគ្មានអីទេពួកឯងលហេងលហាមគ្មានអីស៊ីទេណាដកខ្លួនថយកុំលងកុំលងហើយកុំធ្វើជាឧបករណ៍កញ្ចាស់ដាច់ថ្លៃរបស់ពួកអក្រិតជនបាទណាយើងឃើញខុសយើងរួមចំណែកតិចទៀនដើម្បីកែលម្អយើងរិះគន់ដើម្បីស្ថាបនាអញ្ចឹងថ្ងៃនេះខ្ញុំមានព័ត៌មានពិសេសហ្នឹងគឺពិសេសយ៉ាងម៉េចដោយសារនៅក្រុងប៉ោយប៉ែតហ្នឹងគេអត់ធ្វើសោះអាជ្ញាធរក៏មិនធ្វើប៉ូលីសក៏មិនធ្វើអាវុធហត្ថក៏មិនធ្វើណាទុកឲ្យបត់ល្មើសស្កេមហ្នឹងពេញក្រុងប៉ោយប៉ែតទាំងអស់ហេតុនេះហើយទើបសម្ដេចប្រមុខរាជរដ្ឋាភិបាលបញ្ជាមកអគ្គស្នងការបញ្ជាមកក្រុមនេះក្រុមលេខាធិការដ្ឋាននេះដែលមានអាដាមឆៃស៊ីនរិតអីនេះដើម្បីធ្វើយ៉ាងណាចុះបង្ក្រាបពីលើទៅណា នេះជាករណីពិសេសមួយដែលចុះទៅអញ្ចឹងចុះទៅនេះជួបឧបសគ្គអីខ្លះធ្វើអីបានស្រួលធ្វើអីមិនបានស្រួលលើកទី1ចុះនៅម៉ាឡៃត្រូវគេយកកម្លាំងមករំដោះបង្កើតជាបាតុភិបឧបសគ្គរារាំងម្ដងហើយឥឡូវរឿងនោះហួសហើយយើងអត់និយាយទេរឿងថ្មីចូលមកដល់ថ្ងៃនេះធម្មតាថ្នាក់ជាតិចុះទៅគេមានគោលដៅត្រូវបង្ក្រាបហើយព្រោះអគ្គស្នងការគាត់បានកំណត់ស្រាវជ្រាវស៊ើបអង្កេតដឹងទីតាំងណាត្រូវធ្វើទីតាំងណាត្រូវធ្វើនៅក្នុងដៃអស់ហើយតែយើងអត់ឲ្យមូលដ្ឋានដឹងទេចុះទៅគឺត្រូវតែមូលដ្ឋានមកសហការចុះធ្វើទាំងអស់គ្នាទៅពាត់ទីតាំងនេះហើយចាំហៅមកធ្វើទាំងអស់គ្នាស្រាប់តែដល់ជួបប្រជុំទៅមានអាហ្នឹងឮបងប្អូនអ្នកប្រជុំជួនហ្នឹងគេខ្សឹបប្រាប់ខ្ញុំគេថាគ្រាន់តែទៅដល់ឮសូរថាយើងធ្វើកន្លែងនេះខាងប៉ូលីសខេត្តហ្នឹងគេអត់ចង់ចូលរួមគេថាតើធ្វើកន្លែងនេះកន្លែងនេះបើធ្វើមកធ្វើអញញ៉ៃគ្រប់កន្លែងតាមចិត្តអញ្ចឹងគេចង់លាបពណ៌ថាប៉ូលីសក្រសួងចុះទៅហ្នឹងចង់ធ្វើអីតាមអំពើចិត្តអាអំពើចិត្តមិនថ្នាក់អគ្គបញ្ជាប៉ុណ្ណាណីហើយទទួលបទបញ្ជាផ្ទាល់ពីនាយករដ្ឋមន្ត្រីទៀតហើយមិនក៏ទៅធ្វើអញ្ចឹងណាមានន័យថានៅក្នុងមូលដ្ឋានហ្នឹងគេចង់កំណត់ឲ្យអគ្គចុះទៅហ្នឹងកម្លាំងអគ្គចុះទៅហ្នឹងឲ្យធ្វើកន្លែងនេះកន្លែងនេះតាមការចង្អុលរបស់គេដែលជាកន្លែងដែលគេរៀបចំហើយហើយអគ្គមិនធ្វើចឹងបានកម្លាំងជាតិថ្នាក់ជាតិចុះទៅមិនធ្វើចឹងបានព្រោះការចុះពីក្រសួងទៅនេះចុះពីរាជធានីភ្នំពេញទៅនេះគឺគេបានកំណត់គោលដៅឲ្យហើយថាត្រូវធ្វើកន្លែងណាកន្លែងណាកន្លែងណាអញ្ចឹងថ្នាក់ជាតិជាម្ចាស់ករណីមូលដ្ឋានចូលរួមសហការគាត់ទៅលឺសូរទៅកន្លែងផ្សេងគេចង់ឡំប៉ាតែក្រោយមកមានការអន្តរាគមមានការបញ្ជាពីលើពីក្រោមមកទៅបានគេចូលរួមមកសហការអកន្លែងទៅព្រះអញ្ញាសុំទៅរាំងចវាយខេត្តអត់ឲ្យចូលរួមអញ្ចឹងគេអត់ចូលទេហើយព្រះអញ្ញាហ្នឹងច្រើនដងហើយកាលខែ10ខែ10ខ្ញុំឲ្យផ្ទាល់ហ្មងជាមួយអ្នកកាសែតបងប្អូន Fresh New បាយ័នអីតតកអីឃើញផ្ទាល់ភ្នែកហ្មងមានករណីរត់ចេញពីអាគារនៅអូបីជាន់ជនជាតិវៀតណាម50 60នាក់អញ្ចឹងគេឆ្លើយមកគេចង្អុលថានេះចេញពីអាគារនេះកន្លែងធ្វើទរណកម្មអញ្ចឹងបងប្អូនប៉ូលីសទាហាន PM អីនាំគ្នាទៅអាគារនោះតាមការចង្អុលបង្ហាញរបស់ជនរងគ្រោះដើម្បីទៅចាប់ឆែកទីតាំងធ្វើទរណកម្មស្វែងរកជនសង្ស័យអាជ្ញាធរចវាយខេត្តអីគេទៅចវាយខេត្តរងគេទៅដែរស្រាប់តែរករីលោកព្រះអាជ្ញាហ្នឹងសម្រាប់សខុនហ្នឹងព្រះអាជ្ញារងគេទៅដល់គេអត់ធ្វើអីគេក៏ទៅដល់គេខ្សឹបគ្នាជាមួយនឹងម្ចាស់អាគារហ្នឹងគេយកអាជនរងគ្រោះក្នុងហ្នឹងមកហើយគេនាំគ្នាមកវិញគេអត់ហ៊ានចូលអាគារហ្នឹងទេគេអត់ចូលទេគេអត់ឲ្យយើងចូលទេដល់ខ្ញុំឃើញធ្វើមិនប្រក្រតីខ្ញុំអ្នកចេះច្បាប់ដែរខ្ញុំឡំប៉ាខ្ញុំឡំប៉ាខ្ញុំស្រែកឡូឡាខ្ញុំក៏រាយការណ៍មកថ្នាក់លើបានថ្នាក់លើបញ្ជាទៅបានព្រះអាជ្ញារងសម្រាប់សខុនហ្នឹងព្រមចូលមានអ្នកកសែតច្រើនណាស់ធ្វើសាក់សីនេះខ្ញុំចូលក្នុងរូងខ្លាថ្ងៃនោះចូលខ្ញុំចូលហើយរូបនេះរូបខ្ញុំថតពេលគាត់ទៅនៅហ្នឹងទៅឈរនៅមុខហ្នឹងបាទគាត់អត់ចូលបាទហាក់ដូចជាមានអីអាកំបាំងជាមួយទីតាំងម្ចាស់អាគារហ្នឹងបាទអញ្ចឹងខ្ញុំឡំប៉ាខ្ញុំឡូឡាខ្ញុំឡូឡាទៅក៏ខ្ញុំទេរហ្វូនមកប្តឹងថ្នាក់ដឹកនាំនៅលើនេះហើយថ្នាក់លើក៏គាត់ឮសូរខ្ញុំរាយការណ៍មកលើគាត់ក៏នាំគ្នាស្លន់ស្លោផ្ទៃក៏ឲ្យចូលទៅបាទចូលទៅឆែកឆេចូលទៅអីទៅនេះពួកខ្ញុំចូលដល់ក្នុងអាគារហ្នឹងនេះណាបងប្អូនយើងអ្នកកសែតច្រើនហ្នឹងឃើញទេហ្នឹងហើយហ្នឹងថ្ងៃហ្នឹងចូលទៅអញ្ចឹងយើងដាក់សញ្ញាសួរថាតើលោកសម្រិទ្ធសខុនជាព្រះអាជ្ញារងហ្នឹងគាត់មានអាកំបាំងស្អីឲ្យតែអាគារអនឡាញគឺគាត់ចុះរហូតហើយចុះគឺអត់ចូលទេបាទចុះអត់ចូលទេចឹងហើយបានខ្ញុំសំណូមពរដល់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពមេត្តាពិនិត្យមើលថាតើគាត់នឹងមានពាក់ព័ន្ធអីស៊ីជម្រៅស្អីជាមួយពួក scam អនឡាញហ្នឹងឬក៏គាត់ធ្វើមិនហ៊ានធ្វើគាត់ខ្លាចឬក៏គាត់មានផលប្រយោជន៍ឬក៏យើងអត់ចោទគាត់ថាម៉េចទេប៉ុន្តែយើងឆ្ងល់ថាហេតុអីបានបុគ្គលម្នាក់ហ្នឹងជាតំណាងអយ្យការម្នាក់ហ្នឹងឲ្យតែពេលមន្ត្រីអនុវត្តច្បាប់ចុះពីណាពីណីទៅសុំសហការក៏អត់ដែរចូលទេក៏អត់បើកផ្លូវពីព្រោះធម្មតាមន្ត្រីនគរបាលយុទ្ធភ័ពទាល់តែតំណាងអយ្យការជាអ្នកដឹកនាំបើកការស៊ើបអង្កេតមិនថាបទល្មើសមជ្ឈិម មិនថាបទល្មើសអក្រិតមិនថាបទល្មើសស៊ើបអង្កេតមិនថាបទល្មើសជាក់ស្ដែងទេគឺគាត់ជាអ្នកត្រួសត្រាយផ្លូវឲ្យដើម្បីស្របតាមក្រមនីតិវិធីព្រំទណ្ឌហើយចុះបើគាត់អត់បើកផ្លូវឲ្យយើងទៅធ្វើការមួយនរណាអញ្ចឹងព្រឹកមិញហ្នឹងក៏វាមានរឿងអញ្ចឹងដែរតើតែមានការអន្តរាគមអីឆ្វេងឆ្វាយទៅបានសម្រួលធ្វើការទាំងអស់គ្នាឡើងវិញទៅណាសម្រួលធ្វើការឡើងវិញទៅ។